សួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel No Day ចំណេះដឹងប្រចាំថ្ងៃប្រធានបទថ្ងៃនេះពិតជាមានតម្លៃណាស់ព្រោះវាផ្ដល់ទាំងផ្នែកវប្បធម៌អាហារូបត្ថម្ភនិងចំណេះដឹងប្រចាំថ្ងៃយើងនឹងស្គាល់ប្រលែតូចមួយប៉ុន្តែមានតម្លៃធំមហិមាគឺស្ពៃបូកូ Chinese cabbage ឬស្ពៃ Napa cabbage ដែលជាប្រភេទស្ពៃប្រើប្រាស់យ៉ាងសំខាន់ក្នុងការកែច្នៃម្ហូបអាហាររបស់កូរ៉េខ្មែរនិងចិន 1. អត្ថប្រយោជន៍សុខភាពនៃស្ពៃបូកូ Chinese cabbage ឬស្ពៃ Napa cabbage ស្ពៃបូកូឬស្ពៃ Napa មិនត្រឹមតែមានជាតិសរសៃខ្ពស់នោះទេតែថែមទាំងសម្បូរទៅដោយសារធាតុចេញចោះដែលផ្ដល់គុណប្រយោជន៍ដល់រាងកាយ 1. វីតាមីន C ខ្ពស់វាផ្ទុកវីតាមីន C យ៉ាងច្រើនដែលជាសារធាតុប្រឆាំងអុកស៊ីតកម្ម Antioxidant ដ៏សំខាន់ជួយពង្រឹងប្រព័ន្ធភាពស៊ាំការពារជំងឺផ្ដាសាយនិងជួយដល់ការផលិតកូឡាហ្សែនសម្រាប់ស្បែក 2. វីតាមីន K សារធាតុនេះមានសារៈសំខាន់សម្រាប់សុខភាពឈឹងនិងដើរតួនាទីក្នុងការកក់ឈាមឲ្យបានត្រឹមត្រូវ 3. ជាតិសរសៃ Fiber ជួយជំរុញចលនាពោះវៀនឲ្យដំណើរការល្អទប់ស្កាត់ការទល់លាមាននិងជួយរក្សាកម្រិតជាតិស្ករក្នុងឈាមឲ្យមានលំនឹង 4. អាស៊ីត Folic acid សំខាន់សម្រាប់ការលូតលាស់កោសិកានិងមានប្រយោជន៍ជាពិសេសសម្រាប់ស្ត្រីមានផ្ទៃផ្ទុក 5. កាបូនីដ្រាតទាប Low carb វាជាជម្រើសដ៏ល្អសម្រាប់អ្នកដែលកំពុងសម្រកទម្ងន់ឬគ្រប់គ្រងកម្រិតជាតិស្ករក្នុងឈាម 2. ការកែច្នៃស្ពៃបូកូក្នុងម្ហូបប្រចាំថ្ងៃការកែច្នៃស្ពៃបូកូរវាងកូរ៉េនិងខ្មែរមានភាពខុសគ្នាខ្លាំងទាំងគោលបំណងនិងលទ្ធផលចុងក្រោយសម្រាប់ជនជាតិកូរ៉េ South Koreans ស្ពៃបូកូជីន Pechu Bachu គឺជាបន្លែដែលមិនអាចខ្វះបានដោយសារតែការកែច្នៃទៅជា Kimchi 1. Kimchi គោលបំណងកែច្នៃផ្អាប់គោលបំណងចម្បងគឺដើម្បីរក្សាទុកបន្លែបានយូរក្នុងរដូវវាងនិងបង្កើតនូវគុណប្រយោជន៍សុខភាពថ្មីដំណើរការស្ពៃត្រូវបានប្រឡាក់អំបិលលាងចម្រាស់រួចផ្អាប់ជាមួយគ្រឿងផ្សំ gochugaru ខ្ទឹមសខ្ញីនិងជូតកាល់ទឹកត្រីផ្អាប់អត្ថប្រយោជន៍បន្ថែមការផ្អាប់បង្កើតឲ្យមាន probiotics បាក់តេរីល្អដែលជួយដល់សុខភាពពោះវៀនពង្រឹងប្រព័ន្ធភាពស៊ាំនិងធ្វើឲ្យការរំលាយអាហារកាន់តែល្អប្រសើរ Kimchi មិនមែនគ្រាន់តែជាអាហារថែមមុខទេតែជាផ្នែកមួយនៃអត្តសញ្ញាណជាតិកូរ៉េ 2. ស៊ុបនិងស្ងោរ Kimchi jjigae យក Kimchi ដែលជូរហើយទៅធ្វើជាស៊ុបជាមួយសាច់ជ្រូកឬតៅហ៊ូ Doenjang jjigae ពេលខ្លះស្ពៃបូកូច័ន្ទក៏ត្រូវបានប្រើប្រាស់ក្នុងការស្ងោរជាមួយសណ្តែកផ្អាប់ Doenjang ដើម្បីបន្ថែមជាតិសរសៃនិងភាពស្រួយសម្រាប់ជនជាតិខ្មែរប្រើស្ពៃបូកូក្នុងលក្ខណៈស្រស់ៗសម្រាប់ស្ងោរឆាឬធ្វើជាអន្លក់ 1. ស្ងោរជ្រក់សម្លការប្រើប្រាស់យកស្ពៃបូកូចិនទៅស្ងោរជាមួយសាច់ឬត្រីជាពិសេសក្នុងសម្លម្ជូរដើមស្ពៃឬស្ងោរជក់ត្រីអត្ថប្រយោជន៍វិធីនេះជួយរក្សានូវជាតិទឹកក្នុងទឹកនិងផ្ដល់នូវជាតិសរសៃដែលធ្វើឲ្យសម្លមានរសជាតិស្រួយឆ្ងាញ់ស្ពៃក៏ស្រូបយកជាតិជូរនិងគ្រឿងផ្សំរបស់សម្លបានយ៉ាងល្អ 2. ឆាមុខម្ហូបឆាស្ពៃបូកូចិនសម្លដូចជាសាច់គោឬបង្គាអត្ថប្រយោជន៍ពេលឆាស្ពៃបូកូចិននៅរក្សាបាននូវភាពស្រួយនិងនៅមានបរិមាណវីតាមីននិងជាតិទឹកខ្ពស់ត្បិតថាវីតាមីន C មួយចំនួនអាចរលាយបាត់ដោយសារកម្ដៅខ្លាំង 3. អន្លក់ការប្រើប្រាស់ស្លឹកស្ពៃបូកូចិនស្រស់ៗយកទៅបរិភោគជាអន្លក់ជាមួយទឹកគ្រឿងប្រហុកឬកាពិអត្ថប្រយោជន៍ការញ៉ាំស្រស់ៗគឺជាវិធីដែលល្អបំផុតដើម្បីទទួលបាននូវវីតាមីន C អតិបរិមាណដែលមិនបាត់បង់ដោយសារកម្ដៅឡើយតើអ្នកចង់ឲ្យខ្ញុំផ្ដល់រូបមន្តខ្លីៗនៃរបៀបធ្វើគីមឈីឬរបៀបធ្វើស្ងោរជក់ស្ពៃបូកូខ្មែរដែរឬទេចំពោះការកែច្នៃស្ពៃបូកូចិន Napa cabbage ជាអាហារប្រចាំថ្ងៃរបស់ជនជាតិចិនបានប្រើប្រាស់ស្ពៃបូកូចិនដើរបាយចៃយូរយាងមហាយ
នឹងវាគឺជាបន្លែដែលសំខាន់ជាពិសេសក្នុងភាគខាងលើនៃប្រទេសចិនការកែច្នៃរបស់ពួកគេផ្ដោតទៅលើការរក្សានៅភាពផ្អែមនិងជាតិទឹកធម្មជាតិរបស់ស្ពៃ 3. ការកែច្នៃស្ពៃបូកូចិនក្នុងម្ហូបប្រចាំថ្ងៃរបស់ជនជាតិចិនការប្រើប្រាស់ស្ពៃបូកូចិនក្នុងម្ហូបចិនមានលក្ខណៈសម្បូរបែបដោយសារវាអាចស្រូបយករសជាតិនៃគ្រឿងផ្សំដទៃបានយ៉ាងល្អ 1. ឆាឬក៏ stir fries ការឆាជាវិធីដ៏ពេញនិយមនិងលឿនបំផុតដូចជាសូសឺប៉ាវឆាយឬក៏ស្ពៃបូកូហែកដោយដៃនេះជាមុខម្ហូបដ៏ល្បីល្បាញពិសេសគឺនៅក្នុងម្ហូបសែឈ្វ៉ាន់ឬក៏ Sichuan cuisine របៀបកែច្នៃគេហែកស្លឹកស្ពៃដោយដៃមិនមែនកាត់ដោយកាំបិតដើម្បីឲ្យមានផ្ទៃរដប់ស្រូបយកទឹកជ្រលក់បានល្អគ្រឿងផ្សំឆាជាមួយខ្ទឹមសម្ទេសក្រៀមនិង Sichuan peppercorn ឬក៏ម្រេចសែឈ្វ៉ាន់ព្រមទាំងបន្ថែមទឹកខ្មេះខ្មៅនិងទឹកស៊ីអ៊ីវសម្រាប់រសជាតិជូរហឹរនិងប្រៃ 2. ស៊ុបឬក៏ស្ងោរ Soups and braising ស្ពៃបូកូចិនត្រូវគេប្រើក្នុងស៊ុបជាច្រើនមុខដោយសារជាតិទឹកនិងភាពផ្អែមធម្មជាតិរបស់វាជួយធ្វើឲ្យទឹករឹតតែមានរសជាតិឆ្ងាញ់ស៊ុបជាមួយតៅហ៊ូឬសាច់ Napa cabbage and tofu soup គេយកស្ពៃបូកូទៅស្ងោរជាមួយតៅហ៊ូឬក៏ tofu និងទឹកស៊ុបសាច់ Minced stock ធ្វើជាស៊ុបដ៏ស្រាលផ្អែមនិងងាយស្រួលរំលាយ 3. អាហារផ្អាប់ឬក៏ pickling and fermentation ជនជាតិចិនក៏មានវិធីសាស្ត្រផ្អាប់ស្ពៃបូកូចិនស្រដៀងនឹងកូរ៉េដែរតែមានរសជាតិខុសគ្នាដូចជាសួនខៃឬក៏ស្ពៃជ្រោះចិននេះជាស្ពៃជ្រោះផ្អាប់បែបប្រពៃណីនៅតំបន់ភាគឥសាននៃប្រទេសចិនឬក៏ Northeast China របៀបកែច្នៃស្ពៃត្រូវបានយកទៅផ្អាប់ជាមួយអំបិលតែប៉ុណ្ណោះមិនមែនប្រើម្ទេសច្រើនដូចគីមឈីទេការប្រើប្រាស់គេយកសួនខៃទៅធ្វើជាស៊ុបឬឆាជាមួយសាច់ជ្រូកដែលផ្ដល់រសជាតិជូរនិងប្រៃជួយកាត់បន្ថយភាពទ្រលន់ 4. ដំឡូងចៀននំកោសការប្រើប្រាស់ស្ពៃបូកូចិនត្រូវបានហាន់ល្អិតលាយជាមួយសាច់ជ្រូកឬគ្រឿងសមុទ្រធ្វើជាគ្រឿងដំឡូងចៀនឬក៏នំកោសដែលមានរសជាតិផ្អែមស្រាលនិងមានជាតិទឹកល្អ VI សេចក្តីសង្ខេបពីការកែច្នៃស្ពៃបូកូចិនគឺជាបន្លែដ៏សំខាន់ទាំងនៅក្នុងប្រទេសកូរ៉េនិងចិនតែរបៀបកែច្នៃមានភាពខុសគ្នាខ្លាំងទៅតាមវប្បធម៌ម្ហូបអាហារនីមួយៗសូមប្រៀបធៀបលក្ខណៈសំខាន់ 1. វិធីសាស្ត្រចម្បងសម្រាប់ជនជាតិកូរ៉េវិធីសាស្ត្រចម្បងគឺការផ្អាប់ឬក៏ fermentation ស្ពៃបូកូចិនជាមួយម្ទេសកូឈូការ៉ូដើម្បីធ្វើជាគីមឈីសម្រាប់ជនជាតិចិនវិធីសាស្ត្រចម្បងគឺការឆាជាមួយខ្ទឹមសទឹកខ្មេះខ្មៅឬក៏ការស្ងោរជាអាហារប្រចាំថ្ងៃ 2. រសជាតិគោលជនជាតិកូរ៉េរសជាតិគោលនៃគីមឈីគឺហឹរជូរនិងប្រៃដែលបានមកពីបាក់តេរីល្អឬក៏ probiotics នៅក្នុងអំឡុងពេលដែលការផ្អាប់ជនជាតិចិនរសជាតិគោលគឺស្រស់ស្រួយផ្អែមដោយធម្មជាតិនៃស្ពៃនិងមានរសជាតិជូរតិចតួចពីការប្រើទឹកខ្មេះខ្មៅ 3. គោលបំណងចម្បងសម្រាប់ជនជាតិកូរ៉េគោលបំណងគឺដើម្បីធ្វើជាអាហាររក្សាទុកបានយូរសម្រាប់បរិភោគពេញមួយឆ្នាំនិងដើម្បីផ្ដល់ probiotics ដល់សុខភាពពោះវៀនជនជាតិចិនគោលបំណងគឺដើម្បីបន្ថែមរសជាតិនិងជាតិសរសៃទៅក្នុងម្ហូបប្រចាំថ្ងៃព្រមទាំងផ្ដល់ឲ្យមានភាពស្រួយដល់ស៊ុបឬម្ហូបឆាដូច្នេះហើយទោះជាបន្លែប្រភេទដូចគ្នាតែរបៀបកែច្នៃបានផ្ដល់លទ្ធផលនិងគុណប្រយោជន៍ខុសៗគ្នាស្របតាមតម្រូវការប្រចាំថ្ងៃរបស់វប្បធម៌នីមួយៗតើអ្នកចង់ដឹងព័ត៌មានលម្អិតអំពីរបៀបធ្វើម្ហូបចិនហួយណា
ដែលប្រើស្ពៃបូកូចិននេះដែរឬទេ